ត្រូវទិញពេជ្របៃតងដ៏ថ្លៃបំផុតនោះឲ្យបានជាប់លាប់យកទៅជាវាគុណជីតាកោធ្វើជាការបុណ្យអាយុ70ឆ្នាំរបស់គាត់ល្អណាស់ម៉ាក់មានន័យថាខ្ញុំអាចចំណាយលុយច្រើនមែនទេហេតុអ្វីត្រូវយកយន្តចៅទៅនាងជាក្មេងស្រុកជនបទនាងឯងយល់ពីសិល្បៈការចូលរួមសន្តាគារបានទេបើមិនអញ្ចឹងយកអាមនុស្សស្នេហាភ្លើតភ្លើនមិនបានសំណុំបែបបទសិល្បៈលៀងគុណនេះជាការលេចមុខដំបូងរបស់ចៅក្រោយត្រឡប់មកសង្គ្រាសត្រូវធ្វើដោយអាឡារិកពេលវេលានេះសមរម្យបំផុតនឹងនឹងអឺលុយនេះអឺមើលផ្នែកកាត់នេះមើលខ្ញុំគិតថាថ្មកំបោរនេះគាត់មានអ្នកមានចិត្តមកមើលឲ្យខ្ញុំមួយនេះជាវត្ថុធាតុពណ៌ក្រូចខ្ញុំគិតដូច្នោះដែរអាកំពូលខូចនេះមិនរឹតណាស់ដល់កំហឹងដើរទៅមកដូចកន្ទុយត្រីស្លាប់មិនចេះល្អជាងសម្រាមក្រែទេទ្រាំបន្តិចទៀតនៅទីនេះចិត្តចប់ហើយបងប្រុសតាំងពីស្គាល់មុខពិតឪពុកកូនស្រីនោះមកភ្នែកក៏ផ្លាស់ប្ដូរជាបរិសុទ្ធមិនបានទេត្រូវជាអស់ថ្នាំពេទ្យរាងកាយក៏បានល្អប្រហែលមិនចាំបាច់ទាញថ្លើមខ្ញុំទេបងស្រីឲ្យមកចូលរួមសន្និសីទធំបែបនេះច្បាស់ជាតក់ស្លុតនឹងឈុតឆាកនេះក៏មែនហើយវាកូនស្រុកព្រែកវាយល់អំពីសិល្បៈទេថ្ងៃនេះយើងអញ្ជើញអ្នកជំនាញលៀងគុណវាំងមកបើមិនចេះលៀងគុណទេយើងសូមឲ្យអ្នកវាងជួយវិនិច្ឆ័យបាត់មុខសង្គ្រាកសុងគេទៅនេះមិនមែនកូនប្រសាទេកើតហេតុធំម៉េចនេះហ៊ានមកកន្លែងនេះប្រហែលគិតថាសន្និសីទលៀងគុណមនុស្សច្រើនងាយស្រួលឲ្យពួកឆ្កែមេឆ្កែប្រុសច្រៀងបាសកលម្ដងទៀតមែន